ជាបន្តទៀតខ្ញុំនឹងបង្ហាញអំពីរបៀបដែលធ្វើឲ្យ image នេះដែល load ចេញពីលើប្រអប់នេះអញ្ចឹងដើម្បីឲ្យយើងអាចឲ្យរូបភាពនេះ load ចេញពីលើប្រអប់បានទីមួយយើងចុចទៅលើឈ្មោះរបស់វា highlight លើវាមកណាវាមានតែក្តារបែបនេះយើងចុចលើឈ្មោះរបស់វាដើម្បី select បានបន្ទាប់មកយើងចុចទៅលើ import ចុចទៅលើ import យើងចូលទៅក្នុង drive C ខ្ញុំគឺ drive C យើងចុចទៅលើ program file 86យើងរកមើល natural motion ចុចទៅវាចូលទៅកាន់កម្មវិធី folder កម្មវិធី Endorphin ហើយយើងយក resources បន្ទាប់មកយើងយក animation ហើយយើងយក audio motion 2យើងចុចលើ SBX បន្ទាប់មកយើងយកវាថាចាំ of the box ចុចលើវា open នៅកន្លែងនេះយើង select លើវាហើយយើងយក audio 2 audio យើងយក audio motion 2ចុចលើ reference ហើយចុចអូខេអញ្ចឹងដើម្បី load បានឥឡូវយើងបាន animation ហើយចេះតែចាំ out the box អញ្ចឹងនៅកន្លែងនេះយើងមានពាក្យថាកន្លែងសញ្ញា clear frame ហើយនៅកន្លែងគឺ back យើងមើលគឺ go to the first frame នេះ go to the previous frame នេះ play backward ចំណែកនេះគឺ simulate ដូចគ្នាដែរខាងនេះគឺ play ខាងនេះគឺ go to the next frame go to the last frame អញ្ចឹងបើយើងចុច play វាអត់តាន់ play ទេអញ្ចឹងបើយើងចង់តេស្តមើលយើងចុចទៅលើ simulate មើលតើរូបភាពហ្នឹងទៅយើងវាហើយអត់យើងមើលវ៉ាវនេះមើលវ៉ាវណាវ៉ាវអូខេមើលនេះជារបៀប